ួរឲ្យសរសើរមែនស្នាដៃសិល្បៈកែច្នៃវត្ថុអនុស្សាវរីយ៍ជាច្រើនចេញពីដើមឫស្សីមានតម្រូវការទីផ្សារនិងមានការចាប់អារម្មណ៍ខ្ពស់ពិតជាមិនសរសើរមិនបានខ្មែរពូជអ្នកកសាងអង្គរពិតជាខ្លាំងដោយគ្រាន់តែដើមឫស្សីមួយប្រភេទអាចច្នៃសម្ភារៈរាប់រយរាប់ពាន់មុខដើម្បីប្រើប្រាស់ក្នុងតម្រូវការជីវភាពប្រចាំថ្ងៃនិងច្នៃចេញជាវត្ថុអនុស្សាវរីយ៍ជាច្រើនទៀតតើបងប្អូនយល់យ៉ាងណាដែរដើមឫស្សីមួយអាចយកទៅច្នៃធ្វើបានរបស់ច្រើនយ៉ាងដូចជាឈ្នាងកន្ត្រកកន្ត្រងអង្រុតចង្អេរតោកនិងវត្ថុអនុស្សាវរីយ៍គួរឲ្យតាក់ទាញផ្លែកភ្នែកនោះជាការពិតនៅបច្ចុប្បន្ននេះសម្ភារៈដែលយើងមានគឺច្រើនប្រភេទផ្សេងៗគ្នាសម្រាប់យើងទិញយកមកប្រើប្រាស់តែផ្លែកភ្នែកនិងចាប់អារម្មណ៍ងាកមកមើលសម្ភារៈទាំងនេះវិញគឺសុទ្ធតែធ្វើឡើងពីវត្ថុធាតុដើមដែលពីធម្មជាតិទាំងអស់ដោយធ្វើអំពីរុក្ខជាតិដើមឫស្សីដែលមើលទៅស្អាតប្លែកនិងមានគុណភាពល្អសម្រាប់អ្នកប្រើប្រាស់មកដឹងអំពីដំណើរការនៃការធ្វើស្នាដៃហត្ថកម្មទាំងនេះរបស់អ្នកភូមិមួយក្រុមដែលធ្វើឡើងក្នុងគោលបំណងលើកកម្ពស់ជីវភាពនិងភាពមានការងារធ្វើមិនទៅធ្វើការចំណាក់ស្រុកតាមរយៈបទសម្ភាសន៍ជាមួយសារព័ត៌មានអ្នកស្រីរឿមធីរ៉ាជាអ្នកធ្វើសម្ភារៈប្រើប្រាស់ចេញពីដើមឫស្សីនិងដើមល្ពាក់អ្នកស្រីនិយាយថាអ្នកស្រីចាប់ដើមធ្វើសម្ភារៈនេះជាយូរឆ្នាំមកហើយដោយក្តីស្រឡាញ់និងម្យ៉ាងទៀតកើតមកក្នុងត្រកូលអ្នកស្រុកជនបទដែលធ្វើសម្ភារៈទាំងនេះឡើងដើម្បីលក់យកប្រាក់ចំណូលដើម្បីបំពេញតម្រូវការជីវភាពប្រចាំថ្ងៃមួយវិញទៀតអ្នកស្រីធីរ៉ាដែលជាអ្នកធ្វើស្នាដៃទាំងនេះអ្នកស្រីគឺមានចិត្តចង់ថែរក្សានៅក្បួនក្បាច់រចនាម៉ូដសម្ភារៈប្រើប្រាស់ទាំងនេះឲ្យបានគង់វង្សដើម្បីផ្សព្វផ្សាយឲ្យយុវជននិងក្មេងៗជំនាន់ក្រោយបានឃើញនិងស្គាល់ឈ្មោះប្រភេទសម្ភារៈនីមួយៗអ្នកស្រីបន្តថាការធ្វើនៅសម្ភារៈទាំងនេះគឺមានផលលំបាកដោយយើងត្រូវចំណាយពេលយូរនិងប្រើកម្លាំងពលកម្មច្រើនទើបធ្វើបានពិសេសទាមទារការផ្ចិតផ្ចង់សម្ភារៈទាំងនេះដែរអ្នកស្រីធីរ៉ានិយាយថាវត្ថុធាតុដើមដែលយកមកផ្សំគឺមានដើមឫស្សីដើមទ្រាំងដើមផ្អាវវល្លិផ្ដៅវល្លិរុក្ខជាតិផ្សេងៗទៀតបើងាកមកដំណាក់កាលនៃការធ្វើជាដំបូងត្រូវមានដើមឫស្សីរួចយកមកជ្រៀកជាចំណែកតូចៗនិងកាប់វល្លិផ្ដៅជ្រៀកដូចគ្នានិងដុសខាត់ឲ្យស្អាតទើបយកមកតម្បាញដើម្បីបានជាផលិតផលសម្រាប់មួយចំពោះការតម្បាញគឺអ្នកស្រីបង្ហាប់ថាត្រូវមានជំនាញច្បាស់លាស់ដោយការធ្វើរបស់ទាំងនេះគឺអ្នកស្រីរៀនបន្តពីម្ដាយឪពុកមកពោលគឺការធ្វើសម្ភារៈទាំងនេះគឺងាយស្រួលរកនិងដាំនៅជុំវិញផ្ទះនិងដុះនៅតាមព្រៃជិតជិតភូមិធ្វើឲ្យគាត់អាចរកបានដោយងាយនិងមិនទៅឆ្ងាយសម្ភារៈនេះទៀតសោតមានច្រើនប្រភេទច្រើនយ៉ាងចង្អេរកញ្ជើអង្រុតកន្ត្រកមលូស្លានិងមានរបស់របរជាច្រើនទៀតអ្នកស្រីធីរ៉ាថាចំពោះសម្ភារៈទាំងនេះដែលយើងអាចយកទៅប្រើប្រាស់បានដូចជាដាក់នំនែកដាក់ស្លាដកធ្វើជាវត្ថុអនុស្សាវរីយ៍សម្រាប់តាំងលម្អមុខផ្ទះឬតាំងលម្អតាមហាងភោជនីយដ្ឋាននានាអ្នកស្រីធីរ៉ាដែលជាអ្នកតម្បាញរបស់ទាំងនេះបន្តទៀតថាការធ្វើសម្ភារៈទាំងនេះមានសារៈប្រយោជន៍ច្រើននិងទទួលបានប្រាក់ចំណូលសមល្មមសម្រាប់ការផ្គត់ផ្គង់គ្រួសារអ្នកស្រីធីរ៉ាដែលបានចាប់យករបរមួយនេះដើម្បីដោះស្រាយជីវភាពនោះនិងដោយក្តីស្រឡាញ់សម្ភារៈខ្មែរពីបុរាណនិងលើកកម្ពស់បង្ហាញឲ្យឃើញនៅស្នាដៃកូនខ្មែរការធ្វើរបស់ប្រើប្រាស់ដោយដៃផ្ទាល់និងចង់ឲ្យបងប្អូនទាំងអស់គ្នាមានមុខរបរនៅក្នុងស្រុកមួយទៀតវាល្អប្រសើរទាំងអ្នកប្រើប្រាស់និងអ្នកធ្វើដោយយើងងាយស្រួលរកនិងបង្កើតដោយខ្លួនឯងផ្ទាល់ជារបស់ប្រើប្រាស់ដែលស្រស់ស្អាតហើយមានគុណភាពល្អមួយវិញទៀតអាចកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកជួយកាត់បន្ថយកាកសំរាមផ្សេងៗសូមបងប្អូនខ្មែរទាំងអស់គ្នាចូលរួមគាំទ្រផលិតផលខ្មែរនៅក្នុងស្រុកជួយបង្កើតស្នាដៃបងប្អូនទាំងអស់គ្នាឲ្យបានគ្រប់ទិសទីនិងជួយផ្សព្វផ្សាយឲ្យបានទូលំទូលាយដើម្បីឲ្យបងប្អូននៅជនបទអាចទាញយកផលប្រយោជន៍ពីរុក្ខជាតិនៅក្នុងស្រុកភូមិ Boostrong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Supreme Award Boostrong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា